ตังโกสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตបាអាឡាបាណាប្រែទី1សំនីបាអាសេក្តីប្រែទី2បាកាលាសត្តមៃប្រែទី3បាតតាធឿនប្រែទី4បាណំរយនោណោមានមានបាអាឡាបាណាតើប្រែសំនីបាអាសេក្តីជាទី1បាកាលាសត្តមៃជាទីបាទរាជាទីបីបាទមានសាមីបាទឬប្រែបតកាលាសន្តាមៃជាទីមួយបាទរាជាទីបីបាទមានបតកាលាសន្តាមៃទៅប្រែបតរាជាទីមួយវិធីប្រែប្រយោគប្រយោគរបស់សាមីដែលជាប្រតិមាន6យ៉ាងប្រយោគតតកម្មធម្មណាតរលក្ខណៈធរណាប្រយោគតតបន្តេរិយាប្រកបបច្ច័យសម្រាប់កតោវាចាកាប្រយោគកម្មបន្តេរិយាតតបច្ច័យសម្រាប់កម្មវាចាកាប្រយោគភាបន្តេរិយាបាននិមមបាកេរិយាប្រកបឆន្ទៃវិខានប្រយោលក្ខណៈបាននិមមបាកេរិយាប្រកបសត្តាមៃវិខានប្រយោលក្ខណៈបាននិមមប្រកបឆន្ទៃសត្តាមៃវិខានតែមានកេរិយាវិធីណាប្រយោលប្រែរួយហើយត្រូវតែត្រូវរកបតរិយាដែលមាននឹងវេចនាវិវស្សានិងបាប្រធានឬសេលឹងមានវេថាក៏បានបតរិយាមានមានពីគឺវិសេសាមួយវិកាទេកតាមួយសម្មាវិយេសម្មាវិយេប្រភេទអាយាគឺតពាសានណាវៈរួមមានតពាសានគឺវត្តប្រធានគុណសង្ឃ
តអតេយាត្រូវរាគោជន់ខ្លួនដោយឆ្នែងភាវៈថាថាអរូបោថាប្រកបឆានឆានថៃវិវ័នតំបាច័យអរូបោថាជាយាកេរិយាឬបោណាយាទីហេតកតាមិបាអរូបោមិលវិសេសានាកេរិយាប្រយោមេត្រាអរូបោថាជាយាកេរិយាឬបោណាYeah.
ធម៌បរិសាសាទេជៈភិវោរិយោយាណៃបរោជាព្រះរាជាសច្ចាកិរិយាកតកម្មប្រកបតាបច្ច័យបាលោកាវាសនាណិភិវរសាប្រែថាភិវរណៃជាញាមឧបយោភិខនាសិសន្តាភិវរិយោយាណៃភិខជាអង្គុយហើយសច្ចាញាមែនយើងក្រៃញាមាកេតាឧបសាធនាទេបាលោជាបាសនាទេធិបរសាប្រែថាធិបរនៃរូបយោសង្ហាយៈធិបរិធិបរនៃសំឡាញ់ធិតាកាធិបរិធិបរនៃបបអ្នកសំឡាញ់កេតបីបងធិបរតាថាដែលតរមកបានចៃក្នុងភិវរតាថាទាំងអង្គមានតាបានចៃជាដើមដែលប្រាជ្ញាចូលភិវរសាគុក៏មានពីទីប្រែពុញ្ញាណដោយភិវរសាដែលចូលជាបាសាណារៃវិទីប្រែវិសេសានាកម្មប្រែវិសេសានាមានោសម្មាប្រែថាជាមានោចំពោះប្រែថាប្រត្រង់ទោជាទេវកាទេវៈប្រែថាអង្គជាបាប្រជាប្រែថារូបទោជាស្ថានប្រែថាជាប្រែទោទេទោទេទីឋានប្រែថាដល់ក្រៃចេញកម្ពីប្រែថាលោកបាននាមានាមរងបងប្រែថាលោកនាមានាមមានតំបលប្រែថាតំនាមានាមសំតែប្រែថាហើយនាមានាមរវែងប្រែថាព្រះនាមានាមរវែងប្រែថាដើមនាមានាមមានតែស្បែកប្រែថាព្រះនាមានាមជាសរសៃប្រែថាកន្តុយចំវៃសរសៃប្រែទួលនាមដឹកប្រែតាមទួលនាមដើមវិធីប្រែវិកាតេកាតាកាតាសាជាគុណនាមសាជានាមានាមប្រែជាគុណសាជាកិរិយាកតាកាប្រកបជាយមបាច័យតែប្រែជាវិកាតេកាតាបានត្រូវប្រកបដោយអង្គ៣គឺសាទុប្រកបដោយបញ្ញាបាវិភ័ណ្ឌឬតាតេយាវិភ័ណ្ឌនេះជាអុយអាស្រ័យកិរិយាសាស្ត្រសម្រាប់មកអំពីជាគុណតួគឺអុពុអាស្រ័យចាតៈមានក្នុងប្រយោគនោះនោះនេះជាមួយសាគុណោរៀងទាំងនៅខាងមកឬខាងក្រោយនៃកិរិយាសាស្ត្របួនតួនោះតួណាមួយមិនមានបាត់អត់ឯរៀងក្នុងឡោនេជាមួយកាលាប្រតា
ตะกะตะโนชาพวกบองเกลบองลำปรายท่าเชียเนียงเชียงโมนุเชียงโมรองกบลำเชียงเนียงเชียงสไรพวกสาบองลำปรายท่าเชียงสังอาภัยลำปรายท่าเชียงสังพวกเรียงกายบองลำปรายท่าเชียงครวนเชียงอาคาเพียงเชียงเวียเวียงอาภัยลำปรายท่าเชียงทองแม่เชียงเตยนางปองสาก่าลำเชียงทองแม่เชียงตาพวกติทางบองลำปรายท่าเชียงรอเตยเชียงสร้องเชียงกรองอาภัยลำปรายท่าเชียงภูเนียงปองสาก่าลำปรายท่าเชียงตีเชียงทางเชียงภูมาทางภูรอกออกพระบองลำปรายท่าเชียงโรบองเชียงอาหารเนียงปองสาก่าลำปรายท่าเชียงวัดทองเชียงอาหารราวังทองภูทอกเชียงโพเชียงสาเพียวเวเชียงกนเชียงกนนาทัวขันไถลำปลายทางเชียงทอแม่เชียงเตยเชียงกนแม่เชียงเตยเนียปองสาก่าลำปลายทางเชียงทอแม่เชียงตาเชียงกนแม่เชียงตาปวดทัวอาครอปองลำปลายทางเชี่ยกันแลเชี่ยโตอาภัยลำปลายทางเชี่ยกันแลแท้เชี่ยเตเชี่ยโตแท้เชี่ยเตเนี่ยปองสาก่าลำปลายทางเชี่ยกันแลแท้เชี่ยตาเชี่ยโตแท้เชี่ยตาวิธีรองแองเนี่ยมันปองลำกันไปปองสาก่าลำกัมมันโตของท่าเชียงเตเตริยากัมมันไกจังโทรยังสาเพียวโวธรรมโมธรรมะเชียงเตธรรมะเชียงตังกุณเอากุณะเชียงเตกุณะเชียงตังโตสาวโตสะเจียงทางปะเตสาวภูมิเพียโกภูมิปะหะไวภูมิตาลังหานังเพียโตเพียจากาทางวัจานังเจตานาธรโมเจตานาเจตานากามังอวาโตចង់បន្តិចមិញរៀបអត់អស់កន្លែងមិញយើងរៀបណា
ខាងលើហ្នឹងខាងលើវិញមកចំណងជើងវិធីរកអញ្ញបត្តិអញ្ចឹងកន្លែងវិធីរកអញ្ញបត្តិហ្នឹងយើងបំលឹងបិទថៃលឹងកងសាក់លឹងជួរខាងលើណាអញ្ចឹងកម្មន្តោបំលឹងហើយធម្មជាតិកិរិយានៅក្នុងជួរថៃលឹងហើយកម្មាកញ្ញាព្រះនៅជួរនៅកងសាក់លឹងណាខ្ញុំរៀបអត់ត្រូវអត់ចាំចាំរៀបសារថ្មីតោះឥឡូវយើងចូលមេរៀនបាទចាំដាក់អង្គតារពងរៀបរៀបហើយចាំដាក់ឲ្យចាំយកឲ្យតែញ៉ៃសិនយកទៅតែញ៉ៃតែចាំមកសាកោមវិជ្ជសេរីកោតៃសកាសមនេសតាយើងចូលដល់ណាដល់ហ្នឹងហើយហ្នឹងហើយពិធីផ្លាស់កាយាខ្ចាត់ជាគុណសិនអញ្ចឹងវិធីផ្លាស់កិរិយាទៅជាគុណវិធីផ្លាស់កិរិយាទៅជានាមវិធីផ្លាស់កិរិយាទៅជាអីហ្នឹងគឺមានតែនៅក្នុងកតកៈឯណាបានមានវិធីផ្លាស់បានណាក្នុងមេរៀនអតីតអត់មានទេមានតែអកតកៈទេដែលមានបច្ច័យសម្រាប់បំលែងកិរិយាឬក៏ធាតុហ្នឹងទៅជានាមឬជាគុណនាមឬក៏ជាកិរិយាបានតើណាផ្លាស់មិនតាកិរិយាខ្ចាត់ផ្លាស់ជាកិរិយាកតកៈក៏បានជានាមក៏បានដោយសម្ដែងមកហើយមិនតែប៉ុណ្ណោះទេអាចផ្លាស់ជាគុណបានទៀតជានាមណាក៏បានផ្លាស់ជាគុណណាឯការផ្លាស់កិរិយាខ្ចាត់ជាគុណនេះក៏ត្រូវផ្លាស់ជាកតកៈដោយផ្លាស់ជានាមដែរផ្លាស់គ្នាគឺសាធនៈគឺផ្លាស់ជានាមត្រូវសម្ដែងរូបជាភាវសាធនៈចំណែកផ្លាស់ជាគុណត្រូវសម្រេចរូបជាសាធនៈដតីមានកតុសាធនៈជាដើមហើយយើងតន់ណាការដែលយើងរៀននៅក្នុងសាធនៈនៅក្នុងកតកៈអញ្ចឹងសាធនៈទាំងអស់មានបានមាន7មានកតុសាធនៈកតុកម្មកតុរូបកតអីជាដើមហ្នឹងណាអញ្ចឹងក្រៅពីភាវៈសាធនៈសាធនៈដតីក្រៅប៉ុណ្្នឹងឈ្មោះថាសាធនៈគុណមែនទេសាភាវៈសាធនៈជាសាធនៈនាមងាយយល់ប៉ុណ្ណាជាភាវសាធនៈដូចយើងនេះសំដាយខាងលើមុនហ្នឹងដូចជាករណំដូចជាអីហ្នឹងគឺជាភាវរូបភាវសាធនៈហើយអញ្ចឹងសាធនៈដែលសម្រាប់បានហ្នឹងគឺជាសាធនៈគុណហើយសាធនៈនាមហើយរីកិរិយាធ្វើរីកិរិយាដេករីកិរិយាដើរកម្មណំសច្ចណំអីហ្នឹងអាហ្នឹងជាសាធនៈនាមដែលវាសម្រាប់រូបមកពីភាវៈរូបតែសាធនៈដតីមានកតុសាធនៈជាដើមឈ្មោះថាសាធនៈគុណលុះផ្លាស់មកជាបាត់គុណហើយទើបយកសាធនោះទៅប្រកបនឹងភាវស័ព្ទឬបច្ច័យក្នុងភាវៈរដ្ឋដោយសកោមិតិស្នេហង្ក្រោតិអញ្ចឹងក្រោតិកន្លែងហ្នឹងជាកិរិយាខ្ចាត់ណាណាព្រះអិនធ្វើនៅសេចក្តីស្នេហាចំពោះតថាគតស្នេហាហ្នឹងគឺសេចក្តីស្រឡាញ់ណាណាក្តីគោរពស្រឡាញ់ហ្នឹងឈ្មោះថាស្នេហាណាស់ព្រះអង្គនឹងថាស្រឡាញ់គោរពព្រះអង្គនឹងថាក្រៃលែងណាណាផ្លាស់ទៅជាសេសាកាសាញីសេហាសការកតាចាយើងឃើញបတ်ការកតាហ្នឹងបတ်ការកតានេះមកពីការកច្ចស្រ័យមកពីករធាតបោកនឹងនវកបច្ច័យយល់ទេអញ្ចឹងការណាបោកនវកផ្លាស់នវកនឹងទៅជាអកណា
កាលណាបើជួបដោយណាក់បច្ច័យជួបដោយណាក់ត្រូវប្រតិដើមដើមធានអញ្ចឹងកតជាកាអញ្ចឹងទាញទៅជាការៈកាណាបើយើងចង់បកហៈក្រោតតិកតតាកាក្រោតតិកការកោបកលណាអ្នកធ្វើបកលឈ្មោះថាការៈកាអញ្ចឹងការកៈនឹងទៅជាសាធនគុណណាជុំយើងប្រែថាជនអ្នកធ្វើអញ្ចឹងវាទៅជាវិសេសណៈរបស់ជនតើអត់ចង្ការកៈនឹងប្រាប់ថាជន់អ្នកធ្វើណាអញ្ចឹងគេដាក់ពេលខ្លះទៅជាការកៈហើយផ្សំជាមួយនឹងភាវៈស័កឬក៏បច្ច័យនៅក្នុងភាវៈតតតថិតដូចជាតតាំងបច្ច័យនេះតតបច្ច័យនេះទៅជាការកៈតាំងអញ្ចឹងភាវៈនៃព្រះអញ្ចឹងចំណាំកាលណាបើភាវៈនៃអញ្ចឹងតរិកបកតាអញ្ចឹងហ៎តរិកបកតាកតានឹងត្រូវឡើងជាឆត្ថីវិវិភ័តកតារបស់យើងនៅក្នុងប្រយោគទី1មិនសកោសយកតាឬកតាមែនទេអញ្ចឹងមកប្រយោគទី2កសកោត្រូវតែដោះទៅជាឆត្ថឬសេចក្តីថ្លែងចំពោះតថាតថាគតនេះជាការដោប្រយោគណាណាព្រះអិនគេថាជាស្ដេចធំនៅឋានតាវតាំងហ្នឹងបាទណាហេតុអីបានសនេហាស័កដោយសារតែមិនមែនតកតងនឹងអានេះត្រូវដូរទេតែដោយសារវាទៅជាប្រយោគរាយដោយនវបច្ច័យកាលណាសັບចូលជាមួយមាននវបច្ច័យមានយុបច្ច័យមានអបច្ច័យមានណបច្ច័យជាដើមហ្នឹងច្រើនតែនៅក្នុងប្រយោគរាយបត់ទុតិយាត្រូវដូរមកជាឆាត់ឆាត់ហើយអានេះតាមក្បួនវេយ្យាករណ៍ទេមិនមែនក្បួននៃការផ្លាស់អានេះទេគាត់ណាណាតែតតនឹងបច្ច័យណាណាក្នុងមេរៀនរបស់យើងទៅមើលនៅក្នុងដូចជាទៀនាសៈទៀយកោទៀយកោរៀនអ្នកឲ្យទៀនាសៈនៅនៅទៀនហ្នឹងណាអត់ប្រើទៀនាំងទៀយកោទេតើនេះកន្លែងហ្នឹងនេះអញ្ចឹងអាការនៃលោកធ្វើកិរិយាអក្សាតគឺកដោតិហ្នឹងទៅជាសាធនគុណសាធនគុណគឺមានន័យថាចောင်းជាមួយនឹងសាធនណាមួយមានកតោសាធនជាជាដើមណាតួយ៉ាងដូចជាការៈកប្រែថាអ្នកធ្វើណាក្រៅតៃតិការៈកោនៅចុងពុខាណាជនណាអ្នកធ្វើសកោអ្នកសកៈឯណាអ្នកធ្វើសកៈនោះឈ្មោះថាការៈកអញ្ចឹងដល់ពេលចង់មកហើយដោបត់កតានៅក្នុងប្រយោគមុខទៅជាឆត្ថីវិហត់ហេតុអីមិនត្រូវដោដោយសារវាចូលជាមួយនឹងភាវៈស័ព្ទឬក៏ភាវៈតថិតហ្នឹងណាទើបត្រូវដោកតាទៅជាឆត្ថីវិវិភ័តនឹងភាវៈនៃប្រអិនអ្នកធ្វើនៅសេចក្តីស្នេហាចំពោះតថាគតណាប្រអិននឹងធ្វើនៅសេចក្តីស្រឡាញ់ស្នេហាគោរពចំពោះព្រះអង្គយ៉ាងម៉េចយ៉ាងម៉េចខ្លះទៅមើលនៅក្នុងរឿងនៅក្នុងមហាប្រតិពិនសោតណាយើងមនុស្សសាមញ្ញធម្មតានឹងថាការបម្រើអាចលិមួកម៉ូតលិមួកនឹងថាខ្ពើមយ៉ាងណាតែព្រះអិនទ្រង់ជាស្ដេចនៃសកតេវរាជព្រះអង្គមិនខ្ពើមរអើមឡើយសិតទទួលហ
ដែលព្រះអង្គហោព្រះរហិតមកហ្នឹងគឺថាព្រះអិន្ទនាំកថាមួយចាញ់នាំកថាមួយជូតសុទ្ធតែទូលដាក់លើក្បាលព្រះអង្គទៅជូតតាមកណ្ដាលចាអមមានញោមណងុយដេកហ្នឹងតាផ្លាស់គុណជានាមម្ដងមិនខ្ញុំផ្លាស់កិរិយាមកជានាមគុណណាបាទមកជាគុណគុណនាមឥឡូវផ្លាស់គុណជានាមផ្លាយណាការផ្លាស់គុណជានាមនេះប្រហែលសម្ដេចបានដល់អំណាចភាវៈសัพផ្លាស់គុណជានាមក៏វាមិនទៅរួចពីភាវៈសัพហ្នឹងដែរព្រោះភាវៈសัพជាតួនាមគាត់ណាហ្នឹងហើយឬបច្ច័យជំនួសភាវៈសัพនោះដែរបច្ច័យហ្នឹងគឺភាវៈតថ្នឹងឯងចំណែកឯនាមម្នាមដែលជាម្ចាស់ប្រយោគត្រូវផ្លាស់ជាឆាត់ថៃវិភ័ត្តដោយសន្តរោធម្មោសន្តរោធម្មោខ្ញុំប្រាប់ថាព្រះធម៌ល្អមិនអញ្ចឹងហ៎គុណនាមធម្មតាហ្នឹងហើយធម្មោរិធោសន្តរោល្អអញ្ចឹងគេចង់និយាយគឺការផ្លាស់សន្តរោនោះទៅជានាមវិញហើយតួនាមម្នាមដែលជាម្ចាស់ប្រយោគដោយទៅជាឆាត់ថៃវិភ័ត្តវិញតើណាអញ្ចឹងបានកសិប្រយោគថាធម្មេសៈសន្តរតាសន្តរតាឬសន្តរភាភាវោឃើញទេចាបទប្រធានរបស់យើងធម្មោតើជាធម្មេសៈសន្តរៈដាក់ជាមួយនឹងភាវៈសัพសន្តរភាវោអញ្ចឹងមានន័យថាដូគុណទៅជានាមឯងមែនទេសន្តរោសន្តរភាវោក៏បានសន្តរតាក៏បានណាកាលណាបើយើងប្រើជាមួយនឹងភាវៈសัพជាសន្តរភាវោឬក៏គេប្រាថ្នាប្រើបច្ច័យជំនួសភាវៈសัพដោយយើងប្រើតាបច្ច័យមុននឹងនៅក្នុងភាវៈតថិតហ្នឹងហ្នឹងហើយសន្តរតាក៏បានសន្តរភាវោក៏បានអញ្ចឹងភាវៈនៃព្រះធម៌ជាគុណល្អជាគុណដ៏ល្អជាធម៌ល្អក៏បានដែរព្រោះអានេះគេប្រែដូចជាបទវិកតិកតាអញ្ចឹងហ្នឹងពេលដែលយើងគុណមកដាក់ទៅជានាមវិញដោយជាមួយនឹងភាវៈសัพតោះណាត្រូវប្រាថារីភាវៈណានៃធัวភាវៈហ្នឹងនៃធัวជាធัวល្អជាគុណល្អកុសលោអាចរិយាអញ្ចឹងអាចរិយានឹងជាបទនាមមែនទេកុសលោនេះជាគុណអញ្ចឹងគេត្រូវដកគុណទៅជានាមវិញហើយអាចរិយាទៅឡើងទៅជាឆាត់ថៃវិព័ន្ធអាចរិយាសាវិញអាចារ្យអ្នកឆ្លាតឆ្លៀសឬអាចារ្យឆ្លៀសថាទៅជាអាចារ្យអាយសៈកុសលៈតាឃើញទៅប្រាតាបច្ច័យហ៎ឬក៏អាចារ្យកោសលឡាំងប្រើនយៈបច្ច័យនយៈនេះនយៈបច្ច័យនៅក្នុងភាវៈថាត់បើទៅឃើញហើយភាវៈនៃអាចារ្យជាអ្នកឆ្លៀសឃើញហ៎ពីដោណាអញ្ចឹងតានោះគឺស្មើនឹងភាវៈនឹងឯងអញ្ចឹងរីភាវៈនៃអាចារ្យជាអ្នកឆ្លៀសដូចគ្នាណាពីរអ្នកប្រើដូចគ្នាគាត់ថាលោកសរសេរកោសលៈតាឬក៏កោសលាំងចៃក្នុងទៅអត់ថាទៅកោសលៈរបស់គាត់កណាចាតោះនេះកន្លែងហ្នឹងបានកុសលៈភាវោក៏បាននេះក៏លោកចង់ប្រាប់ថា
យើងប្រើជាមួយនឹងបច្ច័យដែលជាមូលរបស់ភាវៈស័ព្ទតែយើងចង់ដាក់កោសលៈភាវៈមកក៏បានដែរកោកោផ្លាស់កិរិយាកតកៈជានាមកិរិយាកតកៈនឹងផ្លាស់មកជានាមក៏ត្រូវអាស្រ័យភាវៈស័ព្ទណាភាវៈស័ព្ទឬបច្ច័យនោះឯងដោយពុទ្ធោលោកេអបណ្ណណាអញ្ចឹងតួអបណ្ណណាកន្លែងនេះជាកិរិយាកតកៈហើយដល់ណាអញ្ចឹងចំណាំកាលណាផ្លាស់ត្រូវតួកតារបស់យើងត្រូវតែដោទៅជាឆាត់ឆាត់ថៃប្រធានទៅឆាត់ថៃហើយព្រះពុទ្ធកើតហើយក្នុងលោកផ្លាស់ជាពុទ្ធស័កលោកេអបណ្ណតាំងឃើញប្រាបច្ច័យជំនួសហេអញ្ចឹងឧបណ្ណៈដែលជាកិរិយាកតកៈនៅរដែរប៉ុន្តែត្រូវតបច្ច័យមកវាទៅជាតើជានាមហើយកិរិយាកតកៈជានាមហើយពេលហ្នឹងជើងប្រាថារីភាវៈនៃព្រះពុទ្ធកើតហើយក្នុងលោករាជាចនេហមាននិតោប្រយោគទី1ណារាជារីប្រជាចនេហគឺជនទាំងឡាយមាននិតោរាប់អានហើយណាផ្លាស់ទៅជារញ្ញោចនេហមាននិតភាវោចឹងតួរាជាទៅជារាញ់រាញ់យោជាឆាត់ថៃពីព្រោះផាត់តែចេះដោអត់ដោឯងអត់អាចដោឯងព្រោះហ្នឹងជាបាត់អនភិតកតាភាវៈនៃព្រះរាជាឃើញចឹងមាននិតោនឹងជាកិរិយាហ្នឹងដោទៅជាមាននិតភាវិវោទៅប្រែតារីភាវៈវិញហើយហ្នឹងហើយរីភាវៈនៃប្រជាជាស័តគឺជនទាំងឡាយរាប់អានហើយមហន្តអរហន្តោបរមាយវិសុទ្ធិយាវិសុទ្ធិព្រះអរហន្តទាំងឡាយបរិសុទ្ធហើយដោយសេចក្តីបរិសុទ្ធដ៏ពិសេសយ៉ាងក្រៃលែងអញ្ចឹងអរហន្តោទៅជាអរហតាំងបរមាយវិសុទ្ធិយាវិសុទ្ធតាំងអញ្ចឹងអាវិសុទ្ធិមុនហ្នឹងជាកិរិយាណាមិនមែនជាបុគ្គលទេវិសុទ្ធិហ្នឹងបរិសុទ្ធហើយអរហន្តោនឹងពហុវចនៈមិនមែនបឋមាអេកវចនៈដូចពុរិសោឯងច្រឡំចាណាច្រៀងគ្នាច្រឡំណាអរហន្តោអរហន្តាកែឆន្តោកែឆន្តាតែបឋមាកែឆាំងនេះអរហង្គមិនចឹងទេចាអរហង្គសម្មាសម្ពុទ្ធោបឋមាអរហង្គអញ្ចឹងពហុវចនៈអរហន្តាអរហន្តោតាអញ្ចឹងអរហតាំងអរហន្តោទៅជាអរហតតាំងមិនទៅជារហតតាំងមិនព្រោះវាមានរូបពីរអរហតតាំងអរហន្តាណាងកិច្ចឆាំងកិច្ចតាំងកិច្ចឆន្តាណាងតែបំបាច់នៅក្នុងកិច្ចឆន្តាទីកណៈឃើញហ៎ណាអរហតតាំងបរមាយវិសុទ្ធិតតាំងរីភាវៈនៃព្រះអរហន្តទាំងឡាយឃើញលឹងណីហ៎ព្រះអរហន្តទាំងឡាយហ៎ណាយអត់ព្រះអរហន្តទាំងឡាយចឹងទាំងឡាយអរហតតាំងជាឆាត់ថៃពហុវាចណៈជាអ្នកបរិសតហើយដោយសេចក្តីបរិសុទ្ធដ៏ពិសេសយ៉ាងក្រៃលែងណាបរមាយវិសុទ្ធិយាចឹងលើកដល់ពីវិសុទ្ធិដែលជាកិរិយាសព្ទកតកៈដល់ទៅជានាមទៅជាវិសុទ្ធិតាំងវិញណាណាឃើញទេចឹងអបធម្មាវិវត្តអរហន្តោដល់ទៅជារហតាំងចឹងឲ្យតែវត្តកតាដល់ទៅជាឆត្តិវិពីផតនេះវិធីផ្លាស់
អូអានេះជាន់គ្នាបាត់ហើយតោះនេះភីយកបានដបលខ្លះប្រយោគត្រូវបង្អោនតាមសព្ទនាមខ្លះប្រយោគត្រូវបង្អោនតាមសព្ទនាមបើសព្ទនាមហ្នឹងវាត្រូវការស្អីទើបយើងត្រូវខ្លះទៅតាមចំនួនរបស់សព្ទនាមនោះការយល់ក្នុងវិធីផ្លាស់កិយាខ្ចាតជានាមជាកតកៈជាគុណក្តីផ្លាស់គុណនាមជានាមក្តីផ្លាស់កិរិយាកតកៈជានាមក្តីដោយពរនាមមកនេះមានប្រយោជន៍ក្នុងការប្រែកម្ពីជាទីបំផុតវាយាវខ្លាំងណាប្រយោជន៍ខ្លាំងណាព្រោះភាសាបាលីច្រើននិយាយកំបុតកំបុតខ្លីខ្លីគឺសំនួនដើមដែលបាននិយាយរួចហើយដល់មកដល់សំនួនក្រោយសំបីសក្តីបង្កប់ដល់ក៏មិននាំយកសក្តីនោះមកនិយាយឲ្យអស់ទេតោះណាចាខាងមុខនិយាយច្រើនអញ្ចឹងទៅខាងក្រោយនិយាយកវត្តដាក់សោរដាក់សារដាក់តាំងចោលអញ្ចឹងទៅអញ្ចឹងអ្នកសិក្សាត្រូវយល់អំពីការផ្លាស់ប្រយោគហ្នឹងឯងតើអសោសារតាំងហ្នឹងវាទាញជាប្រយោគឬក៏ទាញជាពាក្យណាមួយនៅក្នុងឃ្លាខាងដើមអញ្ចឹងលោកប្រាប់ថានិយាយកវត្តខ្លីៗណាណាការបាយ៉ាងនោះសក្តីក្នុងសំនួនក្រោយនោះការនឹងប្រែជាភាសាខ្មែរត្រូវតែបញ្ចូលមកយើងតែងតែបញ្ចូលមកថែមមកបានត្រូវសក្តីត្រូវរឿងណាដែលថាការតែងយកត្រូវបង្អោនទៅតាមសັບសព្ទនាមនឹងឯងការបញ្ចូលនេះបានមិនទាន់ចេះវិធីផ្លាស់ទុកជាមុនទេរមែងជាទោសនាំឲ្យបញ្ចូលខុសខ្លះត្រូវខ្លះឲ្យខូចតម្លៃនៃសក្តីក្នុងប្រយោគក្រោយដោយអន្លើអន្លើណាខ្លាំងខ្លះទៅត្រូវខ្លាំងខ្លះក៏ខុសទៅណាសក្តីគេត្រូវបញ្ចូលវែងឯងបញ្ចូលខ្លីសក្តីគេត្រូវបញ្ចូលខ្លីឯងបញ្ចូលវែងណាណាជាទោសហើយណាមានតម្លៃពីដើមស្អីចឹងតម្លៃក្រោយយើងស្អីតណាតនឹងនឹងមកជើងលោចាស្ទីតម្រូវណាតម្លៃពីដើមស្អីចឹងតាមួយមួយស្ទីតម្រូវមួយស្ទីតលោណាជើងរៀងតាក្នុងភាសាបាលីមានសក្តីខ្លះបង្កប់ដល់សក្តីក្នុងប្រយោគមុខទាំងអស់ក៏មានបង្កប់ដល់ពាក្យខ្លះសັບខ្លះក៏មានចាការបង្កប់នោះត្រូវចំណាំណាដែលបង្កប់ដល់សក្តីក្នុងប្រយោគទាំងមូលត្រូវតែផ្លាស់ប្រយោគជាថ្មីដើម្បីយកទៅចោះបំពេញត្រង់ចន្លោះដែលខ្វះខាតក្នុងសំនួនក្រោយនោះតាមដែលពិតសំនួនក្រោយលោកច្រើនរៀងសព្ទនាមទុកសម្រាប់សម្លឹងយកសក្តីខាងមុខបើសម្លឹងយកតែមូលក្នុងវេលាប្រែក៏ត្រូវផ្លាស់ទាំងផ្លាស់អស់មួយប្រយោគហើយប្រើសព្ទនាមយកបើសម្លឹងយកចំពោះតែពាក្យខ្លះសព្ទខ្លះសម្លឹងដល់សព្ទណាឬដល់ពាក្យណាសព្ទណាក្នុងវលៀបាត្រូវប្រើសព្ទនាមយកពាក្យនោះឬសព្ទនោះតែម្ដងតែសព្ទនាមដែលលោករៀងទុកនោះជាបងលឹងក៏មានជាអថៃលឹងក៏មានជាណបងសកលឹងក៏មានព្រោះហេតុនោះការផ្លាស់សព្ទនោះរមែងមិនអោនទៅតាមសព្ទនាមដែលជាលឹងនោះនោះដូចឧទាហរណ៍តទៅនេះសព្ទនាមជាបងលឹងការបានផ្លាស់សព្ទនោះនោះរួចហើយត្រូវយកទៅភ្ជាប់ជាមួយបទសមាសនិងភាវសព្ទដើម្បីឲ្យត្រូវលឹងគ្នានឹងសព្ទនាមដែលលោករៀបទុកហើយដោយប្រយោគថាធម្មោសចិនោសុខមាមហាទេអេសានិសាំងសោធម្មេសចិននេប្រែធម្មោរីព្រះធោសចិនោគឺបុគ្គលប្រព្រឹត្តល្អហើយ
អាវហាតរមៃនាំមកសុខខាងនៅសក្តិសុខឃើញទេសាពេបញ្ចូលក្រោយគឺដាក់អេអេសានេះសាំងសោអញ្ចឹងកាត់បត់អេសោបូកនឹងអានេះសាំងសោអញ្ចឹងអេសានសំដៅយល់អីអេសោសុខៈសាអាវហនភាវោអញ្ចឹងសម្លឹងត្រឹមតែការនាំមកនៅសក្តិសុខរីភាវៈនៃកិរិយានាំមកនៅសក្តិសុខនោះអានិសង្សោជាអានិសង្សធម្មេក្នុងធម៌សុចិននេដែលបកគោប្រព្រឹត្តល្អហើយនេះអេសោសម្លឹងយកចំពោះសុខមាវហាតេសុខមាវហាតេកាត់បាត់សុខខាងបូកនឹងអាវហាតេនេះណាសន្ធិហ្នឹងណាអ្នកសុខខាងនេះតើជាសុខមាវហាតេផ្លានកហិតជាមេមិនសម្លឹងយកទាំងអស់ប្រយោគទេបាទត្រូវផ្លាស់សុខមាវហាតេជាសុខជាសុខាសៈអវហនៈជាប់នឹងភាវោជាសុខខាសៈអវហនៈភាវោណាធម្មបទភាក1ទំព័រ141ចឹងចឹងតើមើល141ណោះលើរៀននេះខ្ញុំត្រៀមធម្មបទទុកក្នុងនោះស្រាច់ទៅពួកដឹងថាដល់មេរៀនហ្នឹងនឹងទាញរោគ141ណាចា140នេះ141អីយ៉ាផ្ដោណាបាត់នេះធម្មោហវេរកតិធម្មចារឹងធម្មោសច្ចណោសុខមាវហតិអេសានិសាសោធម្មេសច្ចនេអ្នកទុកតង្កេចតិធម្មចារីនេះគេថានឹងព្រះអង្គសម្ដែងទាំងអស់ណាណាប្រົບរឿងអីគេសញ្ជ័យយសាកមនវធការរឿងនៃការមករបស់សញ្ជ័យគឺសញ្ជ័យនេះតបតែមែនទេតោះតេនហភេកវីព្រះអង្គសម្ដែងថាធម្មោវេរកតិធម្មចារឹងព្រះអង្គថាធម៌ណែតែងរសានៅអ្នករសានៅបកលដែរប្រត់នៅធរធម្មចារឹងមិនចឹងហ៎ប្រយោគធម្មតាណាតោះមកធម្មរិធរសុចិនណោដែរបកលរសាល្អហើយអវហាតិមិញហ៎ចាំហ៎ណាសុខមាវហាតិសុខខាងណាសុខខាងបងនឹងអវហាតិអវហាតិនាំមកមិញហ៎នាំមកសុខខាងនៅសក្តិសុខតែពេលអេអេសានិសាំងសោកាត់បត់អេសោបូកនឹងអានិសាំងអានិសាំងសោអញ្ចឹងអេសោកន្លែងហ្នឹងលោកអត់លើកអត់សម្លឹងយកទាំងអស់ហ្នឹងមកឯងយល់ទេសម្លឹងត្រឹមតែណាសុខមាវហាតិតែពេលដល់ពេលអេសោហ្នឹងជាបត់វិសេសនៈសាពៈអេសោហ្នឹងជាវិសេសនៈសាពៈនាមមិនចឹងទេมันអាចយកសុខមាវហាតិមកបានទេដូច្នេះហើយទៅមានវិធីកែ
ប្រយោគឬក៏ផ្លាស់ប្រយោគនេះអកិរិយាសព្ទនេះផ្លាស់ទៅជានាមវិញអញ្ចឹងលោកដោណាទៅជាសុខខាងនេះទៅជាសុខខាសៈវិញហេតុអីមកដោទៅជាសុខខាសៈដោយសារអវហៈនេះលោកដោទៅជាអវហៈណាអវហៈណាជុបច្ច័យនឹងវាត្រូវការបត់ឆាត់ហើយព័ត៌កាលនៅក្នុងព្យាងរាយនេះព្យាងរាយសុខាសៈ1អវហៈណៈ1អញ្ចឹងដើម្បីដោទៅជានាមលោកដាក់ជាមួយនឹងភាវៈសព្ទចាណាអញ្ចឹងបានទៅជាសុខាសៈអវហៈណៈភាវោរីការនាំមកនៅសក្តិសុខនោះឯងអានិសង្សោជាអានិសង្សធម្មេក្នុងធម៌សុចិនេដែលបុគ្គលណាប្រព្រឹត្តល្អហើយមិនសន្សំទេណាកន្លែងហ្នឹងចាប់ច្រឡំណាមិនសន្សំល្អទេគឺប្រព្រឹត្តល្អមកពីចរៈណាធម្មចារីរីបកូលអ្នកប្រព្រឹត្តនៅធម៌អ្នកកច្ចតិឃើញទេអ្នកកច្ចតិអរមែងមកទៅទុកតឹងកាន់ទុកតិទេច្បាស់ហ្នឹងហើយចាំយើងរៀនចប់ភាគ5ហើយយើងចាំមករៀនភាគ1វិញព្រោះសារភាគ1ប្រយោគរឿងវែងវែងណានេះរឿងនេះចឹងទាញមកពីណាពីណាវែងវែងណាត្រង់ចប់រឿងមួយហ្នឹងគឺថាផ្លេចអស់ហើយចឹងគឺថាប្រែឡើងតិចរឿងអស់នឹងប្រែរឿងអីហ្នឹងណាព្រោះដូចរឿងខ្លះចឹងមិនមែនដូចរឿងមួយចឹងមិនមែនរឿងតាមទូអង្គមួយដែររឿងទូអង្គ5នាក់ចឹងត្រូវសម្ដែងរឿងទូអង្គម្នាក់អង្គនៅក្នុងទៀតចឹងហ្នឹងចឹងយូរដូចរឿងនាងសមាបតីចឹងសម្ដែងពីនាងសមាបតីសម្ដែងពីរឿងនាងឈ្មោះអីចឹងចប់សពគ្រប់ហើយបានទាញចូលគ្នាម្ដងតិចចាក់បានខែហ្នឹងសម្ដែងតាំងពីពុកណាតាំងពីពុកណាតាំងពីរឿងខែសំកូនម៉េះណាចឹងតាន់ហ្នឹងកន្លែងហ្នឹងយើងទៅប្រាប់ណាថាសគាថានេះដែលលោកបញ្ញោនេះលើកដកមកពីធម្មបទភាគ1ទំព័រ141ណានេះនិយាយអំពីប៉ងលឹងមិនចឹងហ៎ហេតុអីបានលោកត្រូវផ្លាស់ជាប៉ងលឹងដោយសារដាក់អេសាវមកហើយហ្នឹងតើណាមិនដឹងថានឹងអេសាវមិនដាក់អេសាព្រោះឃើញដាក់អេសាមកថាអេសាតែម្ដងទៅថាអត់ទេព្រោះឃើញពាក្យអានិសង្សោនៅខាងចុងណាគេបង្ហាញពីប៉ងលឹងហើយអញ្ចឹងអេសាវហើយមិនអេសាទេសព្វនាមជាអថៃលឹងប្រើតាបច្ច័យចឹងមិញបើប៉ងលឹងយើងប្រើជាមួយនឹងភាវៈយើងប្រើជាភាវៈដល់អដ្ឋ័យលឹងប្រើមួយតាបច្ច័យអ្នកប៉ងសាក់លឹងប្រើតតបច្ច័យទៅប្រើតាបច្ច័យក្នុងភាវៈរដ្ឋិតចោះក្នុងសັບដែលផ្លាស់ហើយនោះដូចប្រយោគថាធម្មតាក្រេសាយ៉ាងធម្មោធម្មចរិណังរកតេប្រែក្រៈបានឮថាកេរៈអោះចាំហ៎បានឮថាធម្មោរីព្រះហោរកតេតាមេរៈសាធម្មចារិណังនៅបកលអ្នកប្រព្រឹត្តនៅធัวដោយប្រកដីយ៉ាងឯណាអេសាអញ្ចឹងដោធម្មេអ្នកធម្មចារិណោរខតតរខតតាមែនទេយើងមិនមិននេះប្រយោគគេមិនរខតេមែនទេធម្មចារិណังមែនទេអញ្ចឹងដោទៅធម្មេនេះធម្មចារិណោរខតតារីភាវៈនៃបុគ្គលអ្នកប្រព្រឹត្តនធម៌ដែលប្រកបដោយ
ជាអ្នកគឺធរសាហើយនោះអញ្ចឹងទាញទាំងកែធម្មោទៅជាធម្មេនេះណានេះលោកកែទៅជាប្រយោគកម្មហ្នឹងហើយធម្មតាជាធម្មតាធម្មតាហ្នឹងមិនមែនតាមបច្ច័យដែលប្រែថាភាវអ្នកនៃធរទេធម្មតាខ្មែរថាធម្មតាណាណាតែលឺហ៎ណាធម្មតាភាវណានេះអេសាសម្លឹងយកអស់មួយប្រយោគអស់មួយប្រយោគមុខណាណាធម្មនេះប្រយោគនេះហមមោធម្មចារណរខាតេធរមេនសានៅបកនៅអ្នករសាអ្នកប្រព្រឹត្តធម៌យើងផ្លែយធម្មចារិណងបាយដូចអីធម្មចារិណងបាយដូចនារីធម្មចារីប៉ុណ្ណឹងអីបាយដូចនារីនារីណាបាយបាយចារិណងយកច្រឡំឆាត់ថៃតិចច្រឡំឆាត់ថៃផាត់ពហុវចនៈទៅបាយដូចសទ្ធៃសទ្ធៃយន្តុតយាសទ្ធំសទ្ធិណងហ៎ឃើញដាក់វងកញ្ចក់អត់មិនចឹងហ៎ទាំងធម្មចារិណងហ្នឹងប្រាថានៅបកលអ្នកប្រិតនៅធัวមិនមែនរកតេហ្នឹងកាច់ឆាត់ថៃទៅចតុតយាទេនោះធម្មចារិណោណាតែមែនតែនអបតឆាត់ថៃវិភ័ណ្ឌហ្នឹងក៏វាមានរូបធម្មចារិណងដែលឆាត់ថៃពហុដែរតើណាតែនៅកន្លែងនេះគឺចតុតយាអេកបញ្ញាណាណាណាសទ្ធំសទ្ធិណងអញ្ចឹងហ៎ធម្មចារីធម្មចារិណងអញ្ចឹងអត់ហ្នឹងហើយអញ្ចឹងលោកកែមកប្រយោគហ្នឹងទៅទីដៃប្រើជាមួយនឹងតាបច្ច័យធម្មោទៅជាធម្មេនេះធម្មចារិណងទៅធម្មចារិណោរកតិទៅជារកតតាហើយដូរទៅប្រយោគភាកទៅប្រយោគកម្មវិញរីភាវៈនៃបកលនេះធម្មចារិណោណានៃបកលអ្នកប្រព្រឹត្តនៅធរដោយប្រកដីជាអ្នកគឺធររសាហើយនោះធម្មតាជាធម្មតាធម្មតានឹងបើស្ដីគេធម្មតាជាធរប្រព្រឹត្តទៅតាមសភាវៈញ៉ែស្ដីគេធម្មៈក៏នឹងតាមបច្ច័យតាតាហ្នឹងអត់មានអត្ថន័យអីទេយើងប្រាថ្នាជាធម្មៈជាធម្មតាហ្នឹងមិនថាជាសភាវៈទេធម្មតាខ្មែរយើងថាជាធម្មតាទេកាលណាបកលដែលរសាធរហ្នឹងណាធររសាវិញជាធម្មតាទេខ្មែរយើងនិយាយចឹងរឿងហ្នឹងជាធម្មតាទេណាតើលួចត្រប់គេត្រូវបលិសចាប់ហើយវាយជាធម្មតាទេណាបាទណាជាធម្មតាហ្នឹងវាប្រព្រឹត្តតាមហេតុបច្ច័យយ៉ាងឯងនេះអេសាសម្លឹងយកអស់មួយប្រយោគត្រូវថាធម្មោធម្មចារិណងរកតិជាធម្មេនៈធម្មចារិណោរកតៈភ្ជាប់នឹងតាបច្ច័យធម្មបត់ហេ8តព101តើមើលហ៎ចង់មើលអត់តើតើមើលភេ8តព101ទៅណាយើងមើលឲ្យអស់ទៅមិនបាច់រៀននេះគេហៅថារៀនស្រាវជ្រាវនេះតព101មែនទេហើយនេះអត់មានទេ
កាល6ដែលណារៀនមិនរៀនអត់ទេរៀនតាគ្នាសោះជួយជួយ108អមរមួយដូចគៀថាមិនដែរមែនទេគេថាមិនយ៉ាងហ្នឹងដែរចាចឹងគេថាដែលយើងស្ទឹងមើលមុនហ្នឹងហ្នឹងគឺគេថាដល់ពីហ្នឹងហ្នឹងទៅចាដល់ពីរឿងហ្នឹងទៅទៅនិយាយចានេះភាគ8មុនហ្នឹងភាគ1ហ្នឹងគឺដល់ពីសាច់រឿងហ្នឹងទៅយើងដាក់ពយល់ក្នុងភាគ1មុនហ្នឹងណានេះដោយសារខ្ញុំមិនខ្ញុំសង្ស័យតែភាគ1ដល់ពេលមើលភាគ8តោះឃើញហ៎ធម្មតាករេសាយ៉ាងធម្មោធម្មចារិកណាងរកហតែចាំបានព្រះអង្គពោលថាមានពាក្យថាធម្មវេរកតិធម្មចារីមួយស្ដៀងគ្នាហ៎ណាស្ដៀងភាគមួយមាញ់ហ៎ណាបើនេះគេថាតែមួយទេណានេះចង់និយាយពីប្រយោគនេះមុនហ្នឹងយើងថាបានលើមកថាណាហ៎ណាហើយហើយលោកប្រែថាបានលើមកថាធម្មរីធររកតិតៃតសាធម្មចារីណាងនៅបុគ្គលអ្នកប្រព្រឹត្តនៅធរយ៉ាងឯណាតាមអេសានេះអេសាហ្នឹងតោអានេះទៅជាប្រយោគថ្មីដែលប្រើជំនឹងតាបច្ច័យមិញទៅជាធម្មេនេះធម្មចារេដោរកេតតារីភាវៈរីភាវៈនៃបកលអ្នកប្រិតនៅធរអាហើគឺត្រូវធររសានោះឯងធម្មតាជាធម្មតាណាហើយបានបងពលគេថាថាធម្មវេរកតិធម្មចារិនមិនធម្មចារីណាអ្នកខ្លះសូត្រធម្មចារីមិនធម្មចារិនណាអសតដិតទៅនឹងវាស្អីគេតែដល់ពេលយើងចេះបល័យនឹងធម្មចារិនណាព្រោះរកតិនឹងរក្សាអញ្ចឹងហ៎ធម្មោសយកតាប្រធានឯងរកតិតែរកតិរកទុតិយាមកនៅយកធម្មចារិនណាមែនទេធម្មចារិនតាណាចាសសោធម្មចារីដែរណាអរនេះគឺដកគេថាតាតោះត្រឡប់ទៅមេរៀននេះវិញណាយ៉ាងប្រែក្រោយកិរិយាសម្គាល់ប្រយោគហៅថាកិរិយាវិសេសណៈឬហៅថាកិរិយាបរាមាសក៏បានចូលនឹងកិរិយានោះនោះក្នុងទីនេះត្រូវចូលនឹងរកតិព្រោះយ៉ាងហ្នឹងអត់ជាវិសេសណៈរបស់ធម្មចារិកដាងទេដល់ទេយ៉ាងនេះចង់ប្រាប់ថាជាកិរិយាវិសេសណៈឬក៏កិរិយាបរាមាសជាទូទៅយើងថាយ៉ាងសោអញ្ចឹងហ៎យ៉ាងសោឬយ៉ាងតាំងអីចឹងទៅតែយ៉ាងនេះមិនមែនជាតួយ៉ាងដែលជាវិសេសណៈរបស់ធម្មចារិកណាងទេតោះណាកាលណាបើជាវិសេសណៈរបស់ធម្មចារិកណាងត្រូវតែធម្មចារិកណាងត្រូវទទួលនៅក្នុងប្រយោគទី2ត្រូវតែទទួលថាអេសោធម្មចារិកណោតែកន្លែងហ្នឹងមិនមែនតកតនឹងអេសោធម្មចារិកណោហ្នឹងទេគឺអេសាហ្នឹងគឺសំដៅយកការដែលភាពនៃធម៌ដែលបុគ្គលដែលត្រូវបើនៃបុគ្គលអ្នករសានៅខាងនោះ
្រូវធម៌រសាហើយឃើញសណ្ដាយយ៉ាងនោះវិញយល់ទេអញ្ចឹងយ៉ាងនេះមិនមែនជាយ៉ាងវិសេសណោៈរបស់ធម្មចារិកណាងទេខំពីយោសោយោបកលណាសោបកលនោះតើណាតានេះមិនមែនយ៉ាងធម្មចារិកណាងសោធម្មចារិកណោទីធម្មចារិកទេមិនសណ្ដាយយ៉ាងហ្នឹងឯណាខុសគ្នាយ៉ាងឯណានេះបាទនេះយើងមើលទៅដូចធម្មចារិកណាងនៅបកលអ្នកប្រព្រឹត្តដោយធម៌ជាប្រក្តីយ៉ាងឯណាយ៉ាងនេះមិនមែនសម្ដៅយកយ៉ាងវិសេសណៈរបស់ធម្មចារិកណាងទេគឺយ៉ាងដែលទូរកតិនេះណាជាកិរិយាវិសេសណៈឬក៏កិរិយាបរមស័កតន់ឡើងហ្នឹងហើយបានខ្ញុំនិយាយថាអញ្ចឹងព្រោះយើងមើលអេសាអថៃលឹងឯអថៃលឹងតែធម្មចារិកណាងធម្មចារៃបងលឹងឯបងលឹងតន់ណាឃើញវាខុសលឹងគ្នាឯអញ្ចឹងបានថាយ៉ាងហ្នឹងមិនមែនអេសាហ្នឹងមិនមែនទទួលយ៉ាងយ៉ាងមិនមែនជាវិសេសណៈរបស់ធម្មចារិកណាងទេអញ្ចឹងលោកប្រាប់ថាយ៉ាងហ្នឹងជាកិរិយាវិសេសណៈរបស់ខរកតិឬក៏កិរិយាបរមស័កត្រូវសម្ព័ន្ធចូលជាមួយនឹងរករកតិណាតាអានេះពេលយើង convert ទៅវា double ពាក្យចាំមើលសរេម្ដងទៀតតោះអញ្ចឹងវិធីផ្លាស់ប្រយោគហ្នឹងនៅក្នុងសព្វនាមជាអ្នកបងសកលឹងអញ្ចឹងមិញនាមនាមរបស់យើងជាអថៃលឹងមែនទេណាសព្វនាមដែលជាអថៃលឹងដូចជាអេសាអញ្ចឹងដូរទៅជាថាមេអ្នកធម្មចារ្យណៅរខេតតាអ្នកបងសកលឹងប្រកាសជាតតបច្ច័យហើយមានណាករណាំងណាឯងមានប្រាពាក្យករណាំងមានអីដែរតោះអញ្ចឹងយើងដល់ម៉ោងកម៉ាតោខ្ញុំភីអលហើយតាដល់ម៉ោងធម្មបទភាកតមេរៀនយើងតិចណាភាក5រឿងថ្មីហើយអូចូលរឿងថ្មីហើយចប់រឿងសថាយជើងឆ្មាហ្នឹងណាពីឡាឡាពីឡាឡាគាត់បានសោតាណាគាត់រួចផុតចាក់ទុកហើយណាហើយរួចផុតចាក់ទុកហើយរត់ផុតពីអបាយណាផុតពីអបាយភូមិហើយតាតាសថៃហ្នឹងក៏កដាក់មិត្តហើយមកតាមតោចង់ប្រែរៀងក៏កដាក់មិត្តមុនណាเรื่องก็กระดักมันไปไหนตาเรื่องก็กระดักมันนั่นก็ลองมือหน่อยมาเกียร์ทานีประวัติปลายติ๊กน่ะปีลาละหรือกลายคลาสเซจีปีลาเรียเรียละนะปลายทาชมาดิคนี่ឡាបាសហ្នឹងឯងឡាថាតបមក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 ហ្នឹងឯងឡាថាតប
ោមហាធនៈវេនជ្ជវធុវេនជោវៈបញ្ញាមេកាំងមាំងធម្មទេសនាំងសទ្ធាចេតវនេវហរតោមហាធនៈវេនជ្ជអរភកតិសេតដែរទេប្រយោគហ្នឹងដោតបកុលឯមែនទេដោតធម្មទេសនាទេក្រោយហ្នឹងដូចគ្នាទាំងអស់ប្រយោគណាសទ្ធារីព្រះសាសនាវិហរតោការគង់នៅចេតបនេវិតបុនអារភៈរកហើយមហាធនៈវេនជ្ជនៅមហាធនៈវេនជ្ជកថេសិសំដែងហើយធម្មទេសនានៅធរទេសនាអ៊ីម៉ាំងនេវេនជោវៈកយមេកានអ៊ីតេមានដូច្នេះជាដើមក្រាក់បានលើបានលើដល់ឥឡូវអង្គុយមើលប្រយោគហ្នឹងមើលប្រែទៅស្អីចេញស្អីមានចោលហ៎ចោលប៉ុន្មានអ្នកចោល500ចោល500ប្រធាននៅណាចောင်းចောင်းណាចောင်းណាប្រធានទៀតទៅបាត់ទៅណាអូបាត់ទៅណាអីយ៉ាតែខ្ញុំមិនដឹកទៅសោះហ្នឹងហើយចឹងលាក់ផឹងសុខចឹងមើលលាក់ផឹងសុខហ្នឹងវចនៈអីពហុវចនៈមិនចឹងហ៎ចាចឹងប្រធានប្រកាសជាពហុហ៎ហើយប្រធានទទួលទៅបាក់ថាម៉ាវិភ័តហើយប្រធានវិភ័តស្អីផ្សេងទៀតឥឡូវយើងមកបាត់ណាបាត់បាក់ថាម៉ាចោរាបាក់ថាម៉ាមែនទេហ្នឹងហើយចោរចោរាប្រធានបាត់ហើយនៅឃើញប្រធានឃើញកាយាហើយមែនទេយកដល់អីទៀតរចោរានឹងមានបទវិសេសណៈហ៎មិនគឺបัญចសាសតាបัญចសតាប្រែថាប្រមាណប្រែថា5 500ឬក៏105ជាប្រមាណតាមតែវកហៈណាចោល500នេះកវេសមាណាកវេសមាណាប្រែថាម៉េចការចូលការស្វែងរកកវេសមាណាណាណាស្មារតីពាក្យ research ណា check កវេសមាណាកិរិយារបស់ពីណាគេចប់កិរិយារបស់ចារាត្រូវអោះពហុវចនៈដូចគ្នាមែនទេណាចារាកវេសមាណាអោតារង្ការឹករឹកអីគេអោតាអោតារង្អោតារង្ប្រែថាម៉េចអោតារង្ប្រែថាតោសកុំតោសហ្នឹងគឺចន្លោះប្រហោងណាមួយណាណាយើងលើថាផ្ទះ
អុកញ៉ាហ្នឹងប្រមើលច្រឡំប្រហោងណាដែលអាចចូលទៅលួចឬក៏ផ្លន់បានណាអោតារាំងតោហ្នឹងគឺច្រឡំប្រហោងម៉េចគេហេក្នុងផ្ទះវានៃជាសាររបស់នាយពៀនិចរបស់ឈ្មួញតាសាក់នោះណាតែពេលមិនទៅបានទេអ្នកលក្ខងសក់មិនបានហើយអោតារាំងនៅតោណាសន្តិសុខច្រើនពេកណាសន្តិសុខអាចារ្យនៅកាមេរ៉ាក៏មានហ្នឹងហើយណាមែនទេផ្ទះមួយហ្នឹងវាមានចន្លោះប្រហោងណាមួយដែលអាចឲ្យចោលចូលទៅលួចឬក៏ប្លន់ឲ្យបានអត់តែទីមួយទីទៅតោណាតោតោហ្នឹងមានន័យថាតោនៃការរក្សាផ្ទះនឹងអត់បានស្អាតអត់បានរៀបរយហ្នឹងហៅថាតោហើយណាដូចសក្តិៈបត់យើងអញ្ចឹងតាមរបងហ្នឹងអត់មានសិទ្ធិឈឺរធីទេអញ្ចឹងចាំងចោលឡើងប៉ុណ្ណាហ្នឹងសិតតោហើយហ្នឹងណាតោមានន័យថាតោដែលយើងណាអត់បានរិះសាទុកដាក់របស់របរណាវាសមត្ថភាពនឹងហៅថាតោះហើយមកប្រែជាប្រយោគមកអីប្រែករៈមុនណាអត់ប្រែមួយមួយធម្មតាហ្នឹងបាទម៉េចបានទៅប្រែចាញ់អស់ទៅចាញ់ហ៎អញ្ចឹងករៈបានលើបានលើថាចោរារីចោទាំងឡាយបញ្ចសតា500នាក់កវេសមាណាកាលស្វែងរកអោតារាំងនៅទូកេហេក្នុងទៀតពាណិជ្ជសៈរបស់ពាណិជ្ជតាសៈនោះអ្នកលភងសុខមិនបានហើយអោតារាំងនៅទូណាទូហ្នឹងមិនមែនទៅរកទូស្អីគឺច្រឡោះប្រហោងដែលចោលតាម500ហ្នឹងនឹងចូលទៅលួចយកទ្រព្យសម្បត្តិបានហ្នឹងគេថាទោសហើយមែនទោសតាន់នេះណាគឺភាពច្រឡោះប្រហោងក្នុងផ្ទះរបស់ញាតិឈ្មោះហ្នឹងហ៎ចោលច្រើនច្រើនសម័យហ្នឹងសិត500នាក់ចោលសម័យហ្នឹងធ្វើសិតតាបទាយើ
ណាព្រៃធំធំហ៎ចោលព្រៃចឹងចោលនៅក្នុងព្រៃធំហ្នឹងព្រៃចោលហើយសម័យហ្នឹងស្ដាច់ហ្នឹងគាត់ចាប់បានចោលទាំង500គឺកាត់ក្បាលទាំង500ហ្មងចឹងចោលថាធ្វើប្រជាគឺតើតែចិត្តដាច់ចឹងអត់មានលើកតែចាប់បានគឺកាត់ក្បាលហ្មងណាការដែលព្រះអង្គកើតជាអីគេដែលមានយះអត់ចង់ស្ដាយអត់ចង់ធ្វើស្ដាយទេគាត់តែកើតមកឃើញអង្គុយលើនេះព្រះអង្គគាត់ឃើញនឹងថាអត់ថាអញបើថាធ្វើស្ដាច់នឹងកាត់ក្បាលចោលនឹងដូចបីដែរអញចឹងអត់តន់និយាយអត់ស្ដីទាំងអស់ឡងទៅឈួតទៅលេលើណាមកគេឲ្យឡើងសុំទេបាញ់ឡើងតាតទៅទៀតអបរេណសម្យេណសោវិនិជោបញ្ចសក្តានិសក្តសតានិផានដាសៈពោរេតវាភិក្ខោណាំអារោចាពេសិណាពោរេតវាប្រាប់ថាម៉េចពោរេតវាបំពេញហើយកាលណាបើយើងប្រើជាប្រយោគកតាឲ្យឡើងជាស្រ័យសកម្មធាតពោរេតវានឹងប្រាប់ថាបំពេញហើយតែបើយើងចង់ប្រើជាអកម្មធាតទៅប្រាប់ថាញ៉ាំងញ៉ាំងឲ្យពេញហើយពោរៈពេញនេះវាជាអកម្មធាតណាណាអកម្មធាតអញ្ចឹងបើចង់នេះកាលណាចង់បច្ច័យនេះអាចប្រើបានពីរប្រើថាបំពេញវាទៅជាសកម្មធាតបាទណាបើវានៅជាអកម្មធាតដែរយើងប្រើជាមួយនៃបច្ច័យនឹងប្រើថាញ៉ាំងណាញ៉ាំងឲ្យពេញប្រើបានពីរនៃណាបំពេញហើយនៅរយនៃរទេសទាំងឡាយ5ឃើញផាន់រះស័យប្រើថាម៉េចដោយដោយផាន់ដែរចាំអត់ចាំមេរៀនពោរិតហ្វាយើងឯងអាពោរតិមុនណោះមិនបញ្ញាស័កពោរតិពេញដោយបនឥឡូវនេះពេញដោយដោយទ្រពដោយផាន់ដែរវិញឃើញទេឃើញរូបមុនគេអត់ប្រែប្រួលទេក្បួនឲ្យយើងចេះហើយរៀនហើយគឺអត់ប្រែប្រួលទេនៅរសាបដែរណាដោតនាមឯងនេះអបរេនេះសមយេនេះនេះមិនភ័តអីគេតរិយាយភ័តទៅឯងតាតរិយាតែប្រែថាដោយឬក៏ប្រែថាក្នុងក្នុងណាក្នុងសម័យដតីចំណាំណាអបរេនេះសមយេនេះពាក្យហ្នឹងគឺប្រែថាក្នុងប្រែថាដោយឯងសមយេនេះក្នុងសម័យអបរេនេះដតីចឹងហ៎ចាចឹងប្រធានរបស់យើងគឺវិនិច្ឆ័យណាវិនិច្ឆ័យរីពិនិច្ឆ័យសោនោះណាសក្តាសតានេះញ៉ាំងរយនៃរទេសទាំងឡាយបញ្ច5ពោរេធ្វាឲ្យពេញហើយប៉ុនដេផនដេសាដោយដោយទ្រពអារោចាពេសិនឹងប្រែថាម៉េចអារោចាពេសិនេះញ៉ាំងគេឲ្យប្រាប់ហើយមិនដឹងថាញ៉ាំងគេព្រោះណាពេបាច់ចាយឃើញណាពេហ៎ណាជាទូទៅយើងមិនឃើញអរោចេសេអរោចេសេយើងប្រែថាប្រាប់ហើយពោលហើយមែនអត់តាពេនេះយើងអត់ប្រែថាប្រាប់ហើយទេគឺប្រែថាញ៉ាំងគេឲ្យហើយប្រាប់ហើយព្រោះចោះណាពេណាពេបច្ច័យហ្នឹងយើងមើលឲ្យធ្លុះចឹងណាណាមើលឲ្យធ្លុះចឹងមិនប្រែប្រយោគអត់អត់ឆ្កោមកាលណាបើសថាវានិចនឹងប្រាប់ថាយើងប្រែថាអរោចេសេប្រាប់ហើយមានន័យថាគាត់ទៅប្រាប់ខ្លួនឯងហ្នឹង
ចឹងគាត់ជាមេធំផងគាត់ទៅប្រាប់ខ្លួនឯងមិនណាទៅជាកាត់តុកមិនកើតទៅប្រើតែគេព្រោះមានឈ្មោះហ្នឹងមិនមែនឈ្មោះកប៉ិចកប៉ុកឈ្មោះដី CEO អីទេណាឈ្មោះពាក្យនេះគឺស្មើនឹងសុភ័យណាអ្នករ៉ូស៊ីអង្គាអញ្ចឹងណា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 ស្វៀនតិចនេះស្មើនឹងពាក្យសពអង្គាហើយតែអង្គានេះមានមែនតើណា500ដតេសនេះនោះសតានេះបัญចសតានេះញ៉ាង500នៅរតេសទាំងឡាយនេះឲ្យពេញឲ្យដៃស្គេដៃទ្របដៃផាន់ដែកឃើញទេបាទសក្តសតានេះញ៉ាង100នៃរតេសទាំងឡាយបัญច5បរិធ្វាឲ្យពេញហើយផាន់ដែកសាដោយដៃទ្រប500តេសច្រើនណាញោមណាហើយយើងទៅមើលតេសឥណ្ឌាមានទូចណាចង់ប៉ាន់ឡានហ្នឹងណាហើយពេញ500មើលបលខោបលឡើងខោដៃក្នុងក្រុងរាជគ្រឹះមិនយ៉ាងហ៎ណាខោចង់ធឹមចកងហ៎ថ្មនៅខោត្រមដៃទៀតឃើញពីថតនេះពីថតដែរផងតេសឯបងគណាណែខោងថ្មនៅក្រុងរាជគ្រឹះតោះតទៅទៀតអាណាបេសិញ៉ាងគេឲ្យប្រាប់ហើយភិក្ខុណាងដល់ភិក្ខុទាំងឡាយអញ្ចឹងបើមកណាតាំងពីអហੰងរហូតដល់កិលមិសានតេអ៊ីតេថាដូចណែចាស់របៀបមើលលេខក្នុងលេខក្រៅអញ្ចឹងមើលអញ្ចឹងអញ្ចឹងបើក្នុងលេខក្រៅគេនិយាយរឿងបឋមបរោះធម្មរាធម្មរាប្រែប្រែមកស្អាប់តែមានពាក្យហាំងមានពាក្យអីចឹងហ្នឹងដឹងតែពាក្យលេខក្នុងហ្នឹងតើណាចាប់មកមានមិនឈិមមរងមានដំរោះមកហ្នឹងពាក្យលេខក្នុងហ្នឹងអញ្ចឹងយើងមើលថាគេនិយាយដល់ត្រង់ណាអ៊ីតេរបស់គេហ្នឹងណាដូចរឿងនេះអញ្ចឹងនិយាយបើកដល់ចប់ប្រយោគមកកាលមិសានតេតើចាំមើលអាហាំងរីអាហាំងរីខ្ញុំកណាអញនេះនិយាយមួយលោកមែនកំណត់ណាអេអត់ឲ្យចេះសេយ៉ាងគេប្រាប់ហ្នឹងណាជាប់ពួកអញរឹកច្រាស់ពេកយ៉ាងអាហាំងនេះខ្ញុំកណាកាឆាមិទៅអាសកតឋានានីមានកាត់បត់នេះអាសកតឋានាំងអាសកតថាណាបងនឹងនេះមេឃើញគេផ្លាស់ហ៎ណាកាន់ទីឈ្មោះឯណោះណាហាងរីខ្ញុំកណាកែឆាមីទៅអសកតថាណាងនេះមេកាន់ទីឈ្មោះឯណោះវានិជាយៈដើម្បីជួយដោដើម្បីរោស៊ីខ្មែរយើងណាអសកតថាណាងនេះមេកាន់ទីឈ្មោះឯណោះឈ្មោះឯណោះអានាមហ្នឹងឈ្មោះឯណោះបើយើងប្រែតាមពាក្យដែលមានអសកតអាណងនាមឈ្មោះថាកន្ទីឯណោះណាយើងប្រែឲ្យងាយយល់កន្ទីឈ្មោះឯណោះ
ចឹងវាអត់ប្រាប់ថាច្បាស់ហើយណាឬក៏យើងនិយាយខ្មែរយើងនិយាយថាទៅកាន់ទៅស៊ីស្រុកក្រៅយល់ទេនៅស្រុកក្រៅនៅស្រុកណាទេចឹងឲ្យទៅប្រាប់ពិភពទាំងឡាយថាថាយើងខ្ញុំទៅណាទីឈ្មោះឯណោះដើម្បីណាជួយដូរឬក៏រកស៊ីពាណិជ្ជយៈនេះណាតែអ្នកដើរជួយដូរមានប្រកាសណាមានប្រាប់ទេអាយ៉ាយេឃើញទេឃើញយេបឋមវិភពតអាយ៉ានេះបឋមបោអីអញ្ចឹងអាយ៉ារីលោកម្ចាស់ទាំងឡាយបើយើងប្រាប់ថាផងទេនឹងមានអាឡាប្រណនាមបបិទលោកម្ចាស់ណាណាដល់ពេលអាយ៉ានេះទៅជាបឋមផុតនាមហើយអាយ៉ារីលោកម្ចាស់ទាំងឡាយយេអង្គណារូបណាក៏បានតាំងឋានានកន្ធកាមាយើងដាក់ហត់ខ្វាមកលោវិកតេកតាមានប្រាថ្នាដើម្បីទៅកាន់ទីនោះណាអូជាស្រ័យដាក់ហោនតេរបស់គេមកពួនដាក់តេហើយតាដាក់ហោនតេមកណាអាយារិលំចាស់ទាំងឡាយយេរូបណាតាំងឋានង្កន្តកាមាហន្តិជាអ្នកមានប្រាថ្នាដើម្បីទៅឃើញហ៎កាមាមិនហៅតេណាជាអ្នកមានប្រាថ្នាដើម្បីទៅកាន់ទីនោះតេឃើញតេទទួលហ៎ទទួលយេមិននេះតេអាយាឡើងមករីលំចាស់ទាំងឡាយនោះនិកមន្តុសូមចេញមកណាសូមចេញមកអ្នកកលមេសន្តិនឹងមិនលំបាកណាមកគេក្នុងផ្លូវភិក្ខាយៈដោយភិក្ខាណាព្រោះមានបើសិនមានកណាមានលំចាក់អង្គណាចង់ទៅនឹងដែរនិមន្តមកចុះទៅជាមួយខ្ញុំកណាហ្នឹងមិនលំបាករឿងចង្ហាន់បិណ្ឌបាតអីទេណាតែប្រាប់លោកណាបានគោគាត់ណាអង្គខ្លះលោកចង់ទៅស្គាល់ស្រុកស្គាល់អីគេនោះណាណាឬលោកថាអូមានគ្រូនេះមានប្រធារៈអង្គនេះចង់ជួបទៅចង់ទៅថ្វាយបង្គំអីចឹងទៅឬក៏ទីនោះនឹងសបោដោយសព្រមចារីល្អល្អចង់ទៅជួបចង់ទៅស្គាល់ចឹងទៅបើលោកចាស់អង្គណាចង់និមន្តទៅទីនោះណាសូមនិមន្តមកហើយលោកចាស់ហ្នឹងមិនលំបាកដោយណាភិក្ខាទេតោះនេះប៉ុណ្ណឹងណាម្ដងទៀតណាសមយេណៈក្នុងសម័យអបរេណៈដតីវិនិជោរីនេះពីនិចសោនោះណាសក្តៈសតានេះញាំងរយនៃរតេះទាំងឡាយបញ្ចៈ5បរេតផាឲ្យពេញហើយផានទេសៈដោយទ្របអណាពេសិញ្ញងអណាអារោចាពេសិញ្ញងគេឲ្យប្រាប់ឲ្យភិក្ខុណាងដល់ភិក្ខុទាំងឡាយអហង្លកិលមេសន្តិអិតិថាដូច្នេះអហង្គរីខ្ញុំកណាកឆាមិទៅអសកតថាណាងនាមញាក់ឈ្មោះកន្តីឈ្មោះឯណោះវានិជាយៈដើម្បីជួញដូររោស៊ីអាយារីលោកម្ចាស់ទាំងឡាយយេរូបណាតាំងឋានង
កន្តកាមាហន្តិជាអ្នកមានប្រាថ្នាដើម្បីទៅកាន់ទីនោះទេអាយ៉ាឡើងមករីលំចាស់ទាំងឡាយនោះនិខមន្តុសូមចេញមកណាកាលមេសន្តិនឹងមិនលំបាកអ្នកអ្នកឡាក់ណាណាហើយចង់ឡើងប្រធានមួយទៀតក៏បានដែរដើម្បីព្រោះអាយ៉ារីលំចាស់ទាំងឡាយអ្នកកាលមេសន្តិនឹងមិនលំបាកមេកេក្នុងផ្លូវភិក្ខាយៈដោយភិក្ខាខ្មែរយើងថាមិនលំបាកអាហារបិណ្ឌបាតតាមផ្លូវទេអញ្ចឹងណាណាភាសាប្លែកគេនិយាយអញ្ចឹងឯងប្លែកគេនិយាយថាណាមគ្គេភិក្ខាយៈអ្នកកិលមេអ្នកកិលមេសន្តិខ្មែរយើងតែនិយាយតែនិយាយថាមិនលំបាកតាមផ្លូវចេញតតយាឡើយហ្នឹងតោះណាប៉ណ្ណឹងអូខេតោះទៅទៀតអឺធៀបអីដែលយើងគួរញ៉ែកកិច្ឆាមិចេះអូជាកិច្ឆាមិអានិខមន្តុធៀបថ្មីណានិខមន្តុណាសូមចាញ់មកនិពោបតខមៈធៀបណាអបច្ច័យអន្តុបញ្ញមីណានិមន្តចាញ់មកព្រមចាស់ទាំងឡាយនឹងមិនឡំកបានេះធាត3តួណាកិលមៈធាតណាកិលមៈធាតអីកងណាបោកនឹងអបច្ច័យទៅបោកនឹងសាសន្តតេណាបំភ្លេចបច្ច័យតួ3មិនឃើញក៏ថាតែបោកគេចូលដែរណាតួ3លុបគេក៏លុបទៅតែសូមបកគេចូលផងអត់បច្ច័យអត់មានវិជ្ជាអេបាត់វិជ្ជាបាទព្រោះបច្ច័យនឹងដែលតួសំខាន់ប្រាប់វិជ្ជាប្រាប់វិជ្ជានឹងឯងមិនដឹងយីបើដាក់មកទៅហើយបើដាក់មកលុបវិញតដែលដាក់មកគ្រប់អង្គគេតោះតាំងសត្វាបញ្ញសតាភិក្ខុទេនសថឹងមេកញ្ញបដិបច្ចឹងសោតបានណាបាត់ប្រធានណាបាត់ប្រធានគឺភិក្ខុមានបាត់តលយៈអេស្គាល់តលយៈអត់តលយៈនឹងវិសេសណៈបញ្ញចសៈបញ្ញចសតាយ៉ាងភិក្ខុរីភិក្ខុទាំងឡាយបញ្ញចសតាមានមាន500ឬក៏មាន105ជាប្រមាណយើងប្រាតាមវកហៈណាណាបញ្ចសតាមាន105ជាប្រមាណឬក៏យើងនិយាយខ្មែរថា500អង្គ500រូបសត្វាណាណាឮហើយស្ដាប់ហើយតាំងណាតាំងវចនាំងនៅពាក្យនោះពាក្យណានេះពាក្យទៅមុនចាញ់មកហមិនលំបាកអីហ្នឹងណាបរិបច្ចឹងសុដើរទៅហើយមគ្គាំងកាន់ផ្លូវសទ្ធឹងជាមួយតេណៈអីគេវានិជេណៈជាមួយនឹងម៉េចណាណានឹងពីនិចនោះ
នេះបានគេហៅអញ្ចឹងដែរមិនចាំការទៀតណាក្ដាំង500អង្គមែនអង្គ2អង្គមែនរូប2រូបទេ500រូបគ្រប់500ទេណាតែ500អញ្ចឹងអញ្ចឹងទៅ500រូបមិន1000អ្នកឯងអញ្ចឹងហ៎1000រូបអ្នកណាអញ្ចឹងគេថាអត់លម្អអហ៎ចូលត្រង់ពេញត្រង់ពេញតែ500ហើយមានក្រអីស៊ីតែមកតែស៊ីមិនអស់ហ៎មើលមកទៅត្រង់គ្រប់ដែរណាចឹងអាផាន់ដាក់ហ្នឹងមិនមែនតែទ្រពសម្បត្តិមាសពេជ្រកៅកងទេពីតែផាន់ដាក់ហ្នឹងវាទូទៅទាំងអស់ធម្មតាទៅជួញដូរយល់ថាយើងទៅយើងមានដឹកអីខ្លះយើងមានប្លែមានប្លុកមានសាច់មានត្រីមានសាច់មានអារបស់អនុសាវរីយ៍មាសពេជ្រកៅកងឲ្យលាយគ្នាហ្នឹងណាណា500តែហ្នឹងឈ្មោះថាផាន់ដាក់ទៅជួញដូរហ្នឹងណាណាត្រស៊ីណាយូរយូរក៏ត្រស៊ីម្ដងអញ្ចឹងទៅមកអញ្ចឹងទៅអញ្ចឹងសម័យហ្នឹងគេហៅថាមានក្រុមគេអ្នករស៊ីហ្នឹងគឺ500តែ500តែអញ្ចឹងហើយចៅហ្នឹងគេមាន500អ្នក500អ្នកអញ្ចឹងសម័យហ្នឹងណាតែតែគេផ្លន់ហើយគឺគេ500អ្នកហ្នឹងឯងហើយប្រជាចាប់បានក៏ចាប់បានទាំងអស់ដែរស្ដាយដឹងហ្នឹងណាចៅម្នាក់គេណាគាត់ចាប់បានចាប់បានទាំងអស់អញ្ចឹងទៅអត់ដែររួចរួចទេណាក៏បីមកដូចចៅមួយដែរណាហ្នឹងហើយដូចរឿងតាមបទាថាមុខខ្មែរនឹងកើតមកថាមានភ្នែកក្រហមជកុំក្រហមភ្នែកក្រហមថាដូចជាពួកនៃកំណាតនេះគេថាឧបមាណាកំណាតនៃពួកបិសាចណាហ្នឹងមានរឿងតរឿងហ្នឹងក៏ល្អមើលដែរហ្នឹងហើយចៅគ្នាវាគេថាចៅទៅបីវាលួចគេមែនប៉ុន្តែគេថាមានទឹកចិត្តស្រឡាញ់ដូចបងប្អូនណាណាអត់ចេះខ្វាត់គ្នាទេទៅបីជាចៅហើយគេមានថាមានមនោសញ្ចេតនាបងប្អូនដល់គេបានយកអាចៅមួយនៅទៅនៅហ្នឹងតែប្រជាចាប់បានមួយអ្នកកាត់ក្បាលចៅទាំងអស់មិនមែនលើខ្លួនចៅសេះអត់កាត់ទេអត់ហ៊ានកាត់ខ្លួនឯងទេតែមានណាកូនចៅមួយហ្នឹងវាហ៊ានណាភ្លេចរឿងរ៉ាវអស់ហើយចាចាំប៉ែជួបហ៎ហ៎តែអ្នកវានិជានេះណាបដិបច្ចឹងសោះដើរទៅហើយមកកាន់កាន់ផ្លូវសិទ្ធិជាមួយតែអ្នកវានិជានេះនឹងវានិចនោះពូវានិចនឹងអ្នកណោមហ៎បាទណាវានិចនឹងអ្នកណោមណាអញ្ចឹងភិក្ខុនេះភិក្ខុទាំងឡាយបញ្ចសតាមាន105ជាប្រមាណឬក៏ប្រមាណ500នាក់500រូបនៅសត្វ្វាឬហើយតាមវចនានុពាក្យនោះព្រះបច្ចឹងសុដើរទៅហើយមគ្គងកាន់ផ្លូវសត្វធំមួយលើវាជាអ្នកដោយមួយតកណាយើងប្រាប់ថាមួយលើដោយតោះណាកាលណាបើតជាមួយនឹងហ្នឹងអាសត្វធំហ្នឹងណាណាសត្វធំណាមួយលើដោយជាមួយនឹងតោះអញ្ចឹងទៅ500អង្គ500រូបប្រែអង្គផងរូបផងតាមខ្មែរតែតាមក្បួនយើងយើងឲ្យប្រែរូបមិនអញ្ចឹងហ៎ណា500រូបតោះទេពចារាសោកៈវេនិជោនិខន្តោតិ
កាន់ខ្វាអដវិញ្ញាណអដ្ឋាំងសុតេបិចោរាឃើញទេយើងឃើញតេបិចោរាផងឃើញសោផងកระផងវានឹងចូលផងនេះខន្តោតេអញ្ចឹងយើងប្រកាសជិះគិតថាណាលេខក្នុងណាលេខក្រៅវិញមែនទេអញ្ចឹងអត់លេខលេខក្រៅប្រកាសជិះនឹងមុខគេហើយលេខក្នុងនៅក្នុងហើយតោះនេះអានឹងរបៀបមិនបាច់ចំអាចោរាលេខក្នុងឬក៏សោលេខក្នុងមិនបាច់គិតទេអាណាមុខគេហ្នឹងក្រៅហើយហើយយើងមើលចោរាហើយយើងមើលកិរិយាសព្ទអដវិញ្ញអដ្ឋង្សោហូវចនៈអីអញ្ចឹងប្រកបជាសោនេះឯកវចនៈនៅក្នុងសេចក្តីឯកវចនៈផ្សេងហើយតើណាអញ្ចឹងប្រធានរបស់យើងគឺចោរាចោរានេះអបិកោឯឬក៏អបិស្រាប់តែណាចោរានេះចោទាំងឡាយទេនោះណាសត្វាលឺហើយណាដាក់សត្វាបញ្ចូលមកសោកិរៈវិនិច្ឆោនិខន្តោអតិដូច្នេះកិរៈបានលឺថាវិនិច្ឆោរីវិនិច្ឆោសោនោះនិខន្តោចេញទៅហើយណាគាត់ធ្វើទៅហើយអដ្ឋង្សុបានឋិតនៅហើយអដវិយ៉ាងក្នុងដងព្រៃបានលឺតំណឹងណាចៅនឹងស្រាប់តែលឺតំណឹងថាពួកឈ្មោះនឹងបានចាញ់ទៅហើយណានិខន្តោនឹងប្រហែលចាញ់ទៅហើយមកពីអឺខមៈទេអន្តតបច្ច័យមិនមែនអន្តទេនិខន្តោនេះណាកាលណាបើជាមួយនឹងអន្តបើជាមួយនឹងអន្តវាទៅជានិខមន្តោតោះណាតែបើជាមួយនឹងតវាទៅជានិខន្តោយកច្រឡំគ្នាណាណានិខមន្តោមិនការចាញ់មិនជាអភន្តរកិរិយាឬក៏កិរិយាគ្រប់គ្រងប្រយោគអបានទេអញ្ចឹងកន្លែងនេះតើជានិខន្តោជាកិរិយារបស់វានិច្ឆោនឹងបានណានឹងក៏ដាក់ចាញ់ទៅហើយហ្នឹងណាណាមកវិបោកជាមួយនឹងតបច្ច័យប្រយោគកតុបាទព្រោះតបច្ច័យវាប្រឹកវាជាកេតកិច្ចបច្ច័យវាប្ររពអន្តវិជ្ជកទាំង5ហ្នឹងហើយតោះចឹងណាចោទាំងឡាយនោះឯងឮតំណឹងមកថាវានិច្ចនឹងចាញ់ទៅហើយអញ្ចឹងក៏នាំគ្នាទៅតាំងឬទៅតាទៅតាតាំងជំរំនៅក្នុងដងប្រៃចាំមុនមិនក៏ទៅឲ្យបានទៅតែទៅចាំក្រោយណាគាត់ទៅចាំមុនណាទៅចាំមុនចាំស្ទាក់ផ្លូវឮតំណឹងមកហ្នឹងគេហៅថាមានកិញណាណាគាត់ទៅនោះអោតាររាំងកវេសមាណាណោះទៅស្វែងរកតោះនឹងគឺថាចាំមើលឃ្លាំមើលតែវាមិនទាន់ឃើញវាចេញទៅណាសោះណានឹងពួកវាចាញ់ទាំងកាលសាប់តាពេលហ្នឹងណាឮតំណាងថាចាញ់ដែរនៅនំគ្នាចាំនៅមុនចាំតាមផ្លូវមុនដងព្រៃចាំពោះតោះណាពោះសម័យមុនព្រៃធំធំហ្នឹងយំអើយព្រៃស្រោងព្រៃសឹកឈើលង្កត់ឈឹងណាប្រព្រៃខ្លះទៀតចូលទៅលង្កត់ឈឹងមើលឃើញណាប្រៃអន្តវ័នអ្ហ៎ណានៅតានៅតែឈ្មោះអីទៅកាត់ចកាស្វាយចកាអឺចកាស្អីគេអាប្រេងផ្កាផ្កាណាប្រៃឡង់
ឡើយសត្វនៅសល់កលាំងឡង់មិនឡង់បែរហ្នឹងទៅដល់កលាំងមកកលាំងមកកលាំងអស់ហើយតោះអញ្ចឹងទៅប្រយោគបន្ទាប់វានេចោបេកនខ្វាអដអវ័យមុខេអេកាស្មឹងគាមេនិវាសង្កេតវាធ្វើតយោទីបសេកូណៈសក្តាទីនេះសង្វិតហតិតេសម្បណៈកាត់បត់តេសាំងបងនឹងបណៈណាបាទមើលធ្លុះចឹងណាភិក្ខុណងនិពតធាំងភិក្ខង្តេតេតេយេវៈអញ្ចឹងអានេះចំណាំអានឹងតេតេបងនឹងអេវៈយៈអកុំណាណាចតុតៃគេច្រើនញ័យពាក្យអញ្ចឹងប្លែកខ្មែរយើងពេលដឹងរឿងមុនអញ្ចឹងណាម៉ែយើងនិយាយថាមិនអូចាប់ឈ្មោះឯងកុំទៅនឹងអីមានចោលយើងមើលកំពុងមើលរឿងណាយើងកំពុងមើលពីក្រៅគេកំពុងសម្ដែងយើងចូលតួហ្នឹងហើយកុំទៅអីកុំទៅអីនឹងមានចោលកុំទៅអីហើយយើងដឹងមុនឥឡូវនេះវានៅចូលពេចំណែកឯពីនិចគាត់ខ្វាទៅទៅហើយកហេតផ្ាកាន់យកហើយនិវាសង្ឃនៅអីគេនិវាសង្ឃកិរិយាស្នាក់នៅគាមេក្នុងស្រុកអេកាស្មង1អដវ័យមុខេមានមុខឈ្មោះទៅកាន់ដងដងព្រៃមានន័យថាអត់តន់ដល់ដងព្រៃនឹងទេប៉ុន្តែនៅក្នុងស្រុកហ្នឹង1ហ្នឹងហ៎គាត់ទេតែពេលតែចេញពីស្រុកហ្នឹងគឺទៅរកដងព្រៃហ្នឹងហើយទៅឆ្លងកាត់ព្រៃហ្នឹងហើយគាត់ទេអញ្ចឹងឈ្មោះនេះគាត់អត់ទៅនៅក្នុងព្រៃទេមានណាឈ្មោះណាល្ងងទៅនៅក្នុងព្រៃមិនចឹងអញ្ចឹងគេថាមិនដើរទៅមិនចូលទៅសម្រាប់ក្នុងភូមិក្នុងស្រុកហ្នឹងហើយមិនដឹកគ្នាដឹកអីគេដឹកអេវ៉ាន់500រទេសនាំគ្នាទៅក្នុងព្រៃអត់ទេណាអពុះមិនស្រុកទេណាអញ្ចឹងនៅក្នុងស្រុកហ្នឹងគឺថាចាញ់ពីស្រុកហ្នឹងផ្លូវរបស់គាត់ត្រូវដើរកាត់អាព្រៃនេះប៉ុន្តែចោលហ្នឹងណាចោលនៅក្នុងព្រៃនេះនៅក្នុងអដវ័យមុខេនេះណាតាមទៀតធ្វើតយោទីវិសេកោណាសក្តាទីនេះសង្វេតហតិកោណាកោណាតេកោតេកោតាចាំសង្វិតហតិអីគេសង្វិតហតិតែងចាត់ចែងតាកូនណាក់សក្តាទីនេះនៅអីគេប្រទេសកលទាំងឡាយជាដើមណាធ្វើអតិវិស័យអស់ថ្ងៃទាំងឡាយធ្វើពី2 3ថ្ងៃយ៉ាងនិយាយណាណា2 3ថ្ងៃណាចាត់ចែងណា2ថ្ងៃ3ថ្ងៃយល់ទេណាយើងនិយាយថា2 3ថ្ងៃណាបណកណាអីទៀតតេតេអេវៈតែងអើតែងប្រកេនមិនប៉ិតភិក្ខុនៅភិក្ខាភិក្ខុណាងដល់ភិក្ខុទាំងឡាយតេសាំងនោះនិពតធាំងជាប់ជានិច្ច
តោះអស់នៅមានអីឆ្លាតតោះឥឡូវយើងប្រែប្រយោគពីលើមកវិញតោះប្រែពីលើមកមកមហាតនៈវានិច្ចវត្ថុរីរឿងរ៉ាវនៃមហាតនៈវានិច្ចណាមេយាគឺខ្ញុំមេយាគឺខ្ញុំវិជ្ជតេនិងពលវិជ្ជតេនិងពលសត្ថារិះសាស្ត្រាសត្ថារិះសាស្ត្រាវិហរតោការគង់នៅវិហរតោការគង់នៅចេតបនេក្នុងវត្តចេតបុណ្យចេតបនេក្នុងវត្តចេតបុណ្យអារភៈប្រឡងអារភៈប្រឡងមហាតនៈវានិច្ចមហាតនៈវានិច្ចនៅមហាតនៈវានិច្ចទេសិសំណែងហើយទេសិសំណែងហើយធម្មទេសនានៅពុទ្ធទេសនាធម្មទេសនានៅពុទ្ធទេសនាវិមាំងនេះវិមាំងនេះវានិច្ចោវៈបញ្ញាមេកៀងអិតិមានដូចនេះជាដើមវានិច្ចោវៈបញ្ញាមេកៀងក្រាបបានឮថាក្រាបបានឮថាចោរារីចោទាំងឡាយចោរារីចោទាំងឡាយបញ្ចសតាមាន105ជាប្រមាណបញ្ចសតាមានប្រមាណជាប្រមាណកវេសមាណាការស្វែងរកកវេសមាណាការស្វែងរកអោតារាំងនៅទោសអោតារាំងនៅទោសគេហេក្នុងផ្ទះគេហេក្នុងផ្ទះវានិច្ចសៈនៃពិនិច្ចវិរិយៈសាណៃវិរិយៈតាសនុតាសនុអ្នកលភងសុខមិនបានហើយអ្នកលភងសុខមិនបានហើយអោតារាំងនៅទោសអោតារាំងនៅទោសសមយេអ្នកក្នុងសម័យសមយេអ្នកក្នុងសម័យអបរេអ្នកដតីអបរេអ្នកដតីវិរិយោរីវិនិច្ឆ័យវិរិយោរីវិនិច្ឆ័យសោនុសោនុសក្តៈសតានិញ្ញងរយនៃរតះទាំងឡាយសក្តៈសតានិញ្ញងរយនៃរតះទាំងឡាយបញ្ចក5បញ្ចក5បុរេតហ្វាឲ្យពេញហើយបុរេតហ្វាឲ្យពេញហើយទាំងទេសៈដោយផនដះបុរេតសៈដោយផនដះអរោចាបេសេញ្ញងគេឲ្យប្រាប់ហើយអរោចាបេសេញ្ញងគេឲ្យប្រាប់ភិក្ខុណាំដល់ភិក្ខុទាំងឡាយភិក្ខុណាំដល់ភិក្ខុទាំងឡាយអហង្លៈអហង្លៈកិលមេសន្តិអិតិថាដូច្នេះកិលមេសន្តិអិតិថាដូច្នេះអហង្រីខ្ញុំកណាអហង្រីខ្ញុំកណាកច្ឆាមិទៅកច្ឆាមិទៅច
ឈប់មកអីមែនហើយខ្ញុំបានឈប់ខ្ញុំមកសិនឈប់ឈប់តាចឹងឡាណាមិញតាអាហាររីខ្ញុំអាហាររីខ្ញុំកិច្ចឆាមិទៅកិច្ចឆាមិទៅអសកតថាណងនាមៈកន្តិឈ្មោះឯណោះអសកតថាណងនាមៈកន្តិឈ្មោះឯណោះវិនិច្ឆាយៈវិនិច្ឆាយៈដើម្បីជួយដោដើម្បីជួយដោអាយេរីនោមចាស់ទាំងឡាយអាយេនោមចាស់ទាំងឡាយអាយេដល់យេរូបណាយេរូបណាតាំងថាណងកន្តកាមាហន្តិតាំងថាណងកន្តកាមាហន្តិជាអ្នកមានប្រាថ្នាជាអ្នកមានប្រាថ្នាដើម្បីទៅកាន់ទីនោះដើម្បីទៅកាន់ទីនោះតេអាយារីលោកម្ចាស់អង្គនោះតេអាយារីលោកម្ចាស់អង្គនោះតេអាយារីលោកម្ចាស់ទាំងឡាយនោះតេអាយារីលោកម្ចាស់ទាំងឡាយនោះនិខមន្តសូមចេញមកនិខមន្តសូមចេញមកអាយារីលោកម្ចាស់ទាំងឡាយអាយារីលោកម្ចាស់ទាំងឡាយអ្នកកិលមេសន្តិនឹងមិនលំបាកអ្នកកិលមេសន្តិនឹងមិនលំបាកមគ្គេក្នុងផ្លូវមគ្គេក្នុងផ្លូវភិក្ខាយៈដោយភិក្ខាភិក្ខាយៈដោយភិក្ខាភិក្ខុរិភិក្ខុទាំងឡាយភិក្ខុរិភិក្ខុទាំងឡាយបញ្ចសតាប្រមាណ500រូបបញ្ចសតាប្រមាណ500រូបសត្វាឬហើយសត្វាឬហើយតាមវចនានៅពាក្យនោះតាមបដាច់បដិបច្ចឹងសុខដើរទៅហើយបដិបច្ចឹងសុខដើរទៅហើយខ្វាយខាងនិមົນណាមគ្គាំងកាន់ផ្លូវមគ្គាំងកាន់ផ្លូវសទ្ធឹងមួយអន្លើសទ្ធឹងមួយអន្លើសទ្ធឹងជាមួយសទ្ធឹងជាមួយតេណវានិជេណនឹងពីនិចនោះតេណវានិជេណនឹងពីនិចនោះចោរារីចោទាំងឡាយចោរារីចោទាំងឡាយតេបិសំបីពួកនោះតេបិសំបីពួកសត្វផ្ាឬដំណឹងហើយសត្វផ្ាឬដំណឹងហើយសោកិរៈលនិខន្តោអតិថាដូច្នេះសោកិរៈលនិខន្តោនិខន្តោអតិថាដូច្នេះនិខន្តោអតិថាដូច្នេះក្រៈបានលើថាក្រៈបានលើថាវានិជោរីនីពិនិចវានិជោរីនីពិនិចសោនោះសោនោះនិខន្តោចាញ់ទៅហើយនិខន្តោចាញ់ទៅហើយបានផ្ាទៅហើយបានផ្ាអត្ថំសោបានឋិតនៅហើយអត្ថំសោបានឋិតនៅហើយអត្តវិយ័ងក្នុងដងព្រៃអត្តវិយ័ងក្នុងដងព្រៃបេចំណែកឯបេចំណែកឯវានិជោរីងាយពីនិចវានិជោរីងាយពីនិចគាត់ផ្ាទៅហើយគាត់ផ្ាទៅហើយកហេតក៏កហេតផ្ាកម្មយកហើយកហេតផ្ាកម្មយកហើយនិវាសង្ឃនៅកាណៅនិវាសង្ឃនៅកាណៅគៀមឯក្នុងស្រុកគៀមឯក្នុងស្រុកឯកាស្មង1ឯកាស្មង1អដវ័យមុខេអដវ័យមុខេដែលមានមុខឈ្មោះទៅកាន់ដងព្រៃដែលមានមុខឈ្មោះទៅកាន់ដងព្រៃសង្វិតហតិចាត់ចែងសង្វិតហតិចាត់ចែងកូនៈសក្តាទីនេះកូនៈសក្តាទីនេះនៅរបស់ទាំងឡាយនៅរបស់ទាំងឡាយមានគោនិងរទេះជាដើមមានគោនិងរទេះជាដើមទ
ិវិសេអស់ថ្ងៃទាំងឡាយតិវិសេអស់ថ្ងៃទាំងឡាយពេលតាយោ2 3ថ្ងៃពេលតាយោអស់2 3ថ្ងៃបណៈលោកណាបណៈបណៈលោកចាត់ចែងហើយបណៈលោកចាត់ចែងហើយតេតេអេវៈតែងប្រកេនមែនពិតភិក្ខុនៅភិក្ខាភិក្ខុនៅភិក្ខាភិក្ខុណាងដល់ភិក្ខុទាំងឡាយភិក្ខុណាងដល់ភិក្ខុទាំងឡាយតេសាំងនោះតេសាំងនោះនិពតធាងជាប់ជានិច្ចនិពតធាងជាប់ជានិច្ចចឹងនិយាយថាការដែលគាត់ចូលទៅស្នាក់នៅក្នុងស្រុកហ្នឹងណាតោះនេះចឹងចូលទៅក្នុងស្រុកហ្នឹងមិនមែនចូលនៅឲ្យស្អីឡើងទៅទេតោះនេះតរំតែយើងចូលទៅនៅយើងស្នាក់នៅនេះគឺមានការរៀបចំចាត់ចែងគោរតេះអីចឹងណារៀបរយឡើងវិញណាណាស់ឲ្យគោសម្រាកអញ្ចឹងហ៎មើលរទេះកង់ណាតុតខូចកម្មខូចកង់បោលកង់អីហ្នឹងត្រូវតែរៀបចំ2-3ថ្ងៃគាត់ណាតែក្នុងកំឡុងហ្នឹងគឺគាត់ហ្នឹងក៏បានប្រកេនភិក្ខាដល់ភិក្ខុទាំងឡាយទាំង500រូបហ្នឹងមកដែរផងដែរគាត់ណាកន្លែងហ្នឹងចាត់ចែងហ្នឹងគឺចាត់ចែងអញ្ចឹងអ្នករស់ស៊ីតាមរទេះហ្នឹងហើយអាសម័យឥឡូវយុទ្ធយើងទួចអញ្ចឹងមិនសូវរស់ស៊ីដេកយប់ហ្មងទេណាហាដាក់តឡានឡើងតាឡានអាសម័យពីដើមគេដឹករទេះដឹកអីចឹងដែរណាដឹកគោទៅយកការដឹកទៅតាមប្រែកតាមអីទៅគេផ្លន់គោផ្លន់រទេះអីចឹងណាណាមានណាចុះការដល់ពាក់កណ្ដាលផ្លូវមិនតន់ទៅដល់កន្លែងត្រូវរកស៊ីនឹងផងវាផ្លន់គោផ្លន់កបៃអស់ទៅតាយើងដល់ម៉ោងសម្រាប់ទៀតណាហ្នឹងអាទិត្យឯណោះអុយលឿនណារៀនចិត្តចាស់ឯងខ្ញុំភាដាច់ទៀតឯណោះតាស្វាទោទោហើយណាតើខ្ញុំព្រះករុណាបាទ